អ្នកនរគ្នាឥឡូវទាមើលសុភ័ក្រនៅណាហើយមកខាងក្រោយអានឹងភេសជ្ជៈអីគេអ្នកនរគ្នាដែលស្គាល់អត់ថ្ងៃនេះហាសុភ័ក្របានមកដល់រោងចក្ររបស់ក្រុមហ៊ុនខ្មែរ Beverages ហើយក៏ជារោងចក្រដែលផលិតភេសជ្ជៈ Keys Keys គឺជាភេសជ្ជៈកូនបើរបស់ក្រុមហ៊ុនខ្មែរ Beverages ថ្ងៃនេះសុភ័ក្រនឹងនាំអ្នកនរគ្នាទៅមើលមើលនិងស្គាល់ពីសង្វាក់ផលិតកម្មផលិតផលថ្មីភេសជ្ជៈបើកម្លាំង Keys ផ្ទាល់ផ្ទាល់ឥឡូវពួកយើងក៏បានចូលមកដល់ក្នុងរោងចក្រភេសជ្ជៈ Keys ហើយអូយមានឃើញភេសជ្ជៈ Keys ច្រើនមែនតើឡើងចង់សាក់វាមកចង់ភ្លក់រសជាតិវាមើលមានឆ្ងាញ់ដល់ប៉ុណ្ណាប៉ុន្តែឥឡូវមិនទាន់ដល់វគ្គភ្លក់រសជាតិទេយើងមកស្ដាប់ការណែនាំពីបុគ្គលិកក្នុងរោងចក្រនេះសិនភេសជ្ជៈ Keys ហ្នឹងណាគឺផលិតដោយក្រុមហ៊ុនខ្មែរ Beverages ដែលវិនិយោគដោយសហគ្រិនខ្មែរ100%ផលិតដោយបច្ចេកវិទ្យាទំនើបចុងក្រោយគេដែលចេញពីក្រុមហ៊ុនខ្មែរ Beverages ហើយរោងចក្ររបស់ក្រុមហ៊ុនខ្មែរ Beverages ក៏ទទួលបានពានរង្វាន់គ្រប់គ្រងសង្វាក់ផលិតកម្មលំដាប់ពិភពលោកនិងមានវិញ្ញាបនបត្រ ISO ធំធំពីរគឺ ISO 9001គឺបញ្ជាក់ពីប្រព័ន្ធគ្រប់គ្រងគុណភាពនិង ISO 14001គឺបញ្ជាក់ពីការគ្រប់គ្រងប្រព័ន្ធបរិស្ថាននិយាយទៅគុណភាពនិងការគ្រប់គ្រងគឺមានលំដាប់ខ្ពស់មែនទែនហើយផលិតផលរបស់ខ្មែរ Beverages ក៏ទទួលបានមេដាយមាសសរុប33គ្រឿងពីស្ថាប័នអន្តរជាតិបញ្ជាក់ពីគុណភាព Mon Selection ច្រើនជាងគេនៅក្នុងប្រទេសកម្ពុជាហើយឥឡូវបងម្នាក់នេះកំពុងតែណែនាំពីចំហៀនដែលម៉ាស៊ីនហ្នឹងកំពុងតែ check មើលកំពងរបស់ Page Keys គាត់ថាបើសិនកំពងហ្នឹងមានខូចមាត់ឬក៏ថាមានសម្បីតែបញ្ហាតិចតួចម៉ាស៊ីនហ្នឹងក៏ចេះ auto មករើចេញមកគេអត់យកទេនិយាយទៅបច្ចេកវិទ្យាគឺពិតជាទំនើបមែនតើខ្មែរ Beverages មិនមែនចេះតែអួតនោះទេល្អគឺថាល្អហើយហើយយើងមកឃើញផ្ទាល់ភ្នែកដែរម្ដងក្រុមហ៊ុនបាក់ចំហក្នុងការបង្ហាញពីគ្រឿងចាក់ស្ដង់ដារបច្ចេកវិទ្យាទំនើបដំណើរការសង្វាក់ផលិតកម្មផលិតផលផ្ទាល់ផ្ទាល់ផ្ដល់ទំនុកចិត្តនិងភាពជឿជាក់ដល់យើងទាំងអស់គ្នាក្រុមហ៊ុនខ្មែររោងចក្រផលិតនៅខ្មែរវិនិយោគដោយសហគ្រិនខ្មែរបើស្ដង់ដារនិងបច្ចេកវិទ្យាវិញគឺទំនើបមិនចាញ់បរទេសនោះទេ ឥឡូវគឺដល់វគ្គព្រុសរសជាតិ Keys ម្ដងញ៉ាំទៅគឺឆ្ងាញ់ហើយត្រជាក់ត្រជាក់ស៊ូស៊ូមែនតើអ្នកនរគ្នាណែណែណែបងស៊ូស៊ីបងហៀទីចេញមកហើយដឹងតែសប្បាយហើយអ្នកនរគ្នាកំពុងតែញ៉ាំ Keys គាត់ថាចង់បានមួយដែរចង់បាន Keys មួយដែរហើយដល់ពេល Keys មែនតើអូ ឥឡូវពួកយើងគឺបានមកដល់បន្ទប់ដែលគេ control ម៉ាស៊ីនគេណែនាំថានៅក្នុងរោងចក្រនេះហាភាគច្រើនគឺ control តាម computer សម្បីតែដាក់គ្រឿងផ្សំក៏ control តាម computer ដែរបើជាទំនើបខ្លាំងមែនទែនគាំទ្រ Pecha Keys គាំទ្រផលិតផលខ្មែរ Pecha Keys រសជាតិម៉ុងតូឆ្ងាញ់ត្រជាក់ជាប់មាត់។